បាទសួស្តីបងប្អូនទាំងគ្នាខ្ញុំធ្វើវីដេអូមួយទាក់ទងនឹង QYTech បាទ QYTech គឺមាន ជា platform មួយដែលមានអាជ្ញាប័ណ្ណបាទពីអូស្ត្រាលីប្រទេសអូស្ត្រាលីបាទអញ្ចឹងវាមានអាជ្ញាប័ណ្ណបាទចេញពីក្រសួងរបស់អូស្ត្រាលីបាទ Office ក៏នៅប្រទេសអូស្ត្រាលីដែរបាទហើយមានអាជ្ញាប័ណ្ណមួយទៀតគឺចេញពីអង់គ្លេសហើយនឹងអូស្ត្រាលីបាទដូច្នេះក្រុមហ៊ុនគឺក្រុមហ៊ុនអឺដែលមាន real ច្បាស់លាស់បាទបានថាពិតប្រាកដដែលអាចយើងអាចជឿជាក់បានក្នុងការរកលុយជាមួយនឹង QYTech នេះបាទអញ្ចឹងសិនបងប្អូនត្រូវការវិនិយោគឬចាប់ផ្ដើមអាចជាមួយខ្ញុំបាន OK អរគុណច្រើនបាទ។